អ្វីដែលយើងតស៊ូដើម្បីថ្ងៃយើងរៀបការថ្ងៃនេះអូនស្អត់នឹងថ្ងៃនេះបងសង្ហាបងសន្យាសាងគ្រួសារមួយដ៏មានសុភមង្គលបងធ្វើប្រងមុនល្អមិនឲ្យបងខ្វាយខ្វល់សុភមង្គលថាលើយល់ចិត្តគ្នាថ្ងៃនេះអូនស្អត់នឹងថ្ងៃនេះបងសង្ហាបងសន្យាសាងគ្រួសារមួយដ៏មានសុភមង្គលធ្វើជាប្តីប្រពន្ធត្រូវអត់អន់យកយល់សុភមង្គលមានជីដូរជារៀង